បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកនៅវីដេអូមួយនិយាយអំពីការរបៀបលុបនៅ website មួយចំនួនដោយយើងបានប្រើប្រាស់email របស់យើងផ្ទាល់ដើម្បីធ្វើការ login ចូលទៅក្នុង website នេះអញ្ចឹងដើម្បីធ្វើការលុបនៅ website នេះបានសូមធ្វើការទស្សនានៅវីដេអូរបស់ខ្ញុំអញ្ចឹងជាដំបូងយើងគ្រាន់តែចូលទៅក្នុង Gmail របស់យើងផ្ទាល់បាទអញ្ចឹងនេះគឺជាទម្រង់ Gmail របស់ខ្ញុំអញ្ចឹងដើម្បីធ្វើការលុបនៅ website នោះបានយើងគ្រាន់តែរកនៅសញ្ញារូបភាពដែលមានរូបរបស់យើងដែលជាលក្ខណៈរូបភាព icon អញ្ចឹងកន្លែងហ្នឹងគឺយើងគ្រាន់តែយកនៅ manager Google account ដែលបើคลิกទៅលើហ្នឹងមកបាទអញ្ចឹងនេះគឺជាទម្រង់នៅ Google account ដែលយើងគ្រាន់តែចូលយើងអាចគ្រាន់តែស្វែងរកនៅពាក្យ security ដើម្បីធ្វើការលុបនៅ website ដែលយើងចង់លុបអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំសូមធ្វើការ select នៅពាក្យ security បាទអញ្ចឹងនេះគឺជាទម្រង់ដែលយើងធ្វើការចង់លុបយើងគ្រាន់តែ off scroll ឡើងលើយើងរកពាក្យនៅ your connection and three part app and service អញ្ចឹងកន្លែងហ្នឹងគឺយើងគ្រាន់តែចុចនៅលើពាក្យ CR connection ដើម្បីបង្ហាញនៅ website មួយចំនួនដែលយើងអាចនឹងធ្វើការ select នៅ website មួយណាដែលយើងចង់ធ្វើការ delete ចេញពី Gmail របស់យើងផ្ទាល់បាទអញ្ចឹងខ្ញុំសូមបង្ហាញកន្លែង search by net កន្លែង search by net នេះគឺជាការ search នៅឈ្មោះនៅ website ដែលយើងបានធ្វើការ connect ចូលតាមរយៈ email របស់យើងអញ្ចឹងកន្លែងហ្នឹងផ្ទាល់គឺខ្ញុំសូមអត់បង្ហាញទេគឺខ្ញុំអុសមើលចុះក្រោមដើម្បីមើលទៅលើ website មួយណាដែលខ្ញុំចង់ធ្វើការលុបចេញពី email របស់ខ្ញុំអញ្ចឹងកន្លែងនេះគឺខ្ញុំ select នៅលើ Twitter ដើម្បីធ្វើការលុបនៅ website ខ្ញុំ select នៅលើ Twitter បាទអញ្ចឹងកន្លែងនេះគឺយើងរកពាក្យនៅ delete all connection you have with Twitter ឬក៏មានរូបភាពជាធុងសំណាងយើង select នៅលើកន្លែងហ្នឹងមកអញ្ចឹងគឺវាសួរយើងតើយើងចង់លុបឬក៏អត់បើសិនជាករណីយើងចង់លុបយើងគ្រាន់តែធ្វើការ confirm អញ្ចឹងយើងសូមរងចាំទាំងអស់គ្នាអូខេអញ្ចឹងមុនហ្នឹងគឺវាមាន total គឺ15 app and service ឥឡូវហ្នឹងគឺមាននៅសល់ត្រឹម14អញ្ចឹងយើងចង់មើលថាតើវាបានលុបឬក៏អត់យើងអាច scroll ឡើងមើលឡើងលើទៅដើម្បីរកមើលដោយសារមុនហ្នឹងគឺ website ដែលខ្ញុំ log in ចូលទៅក្នុង Twitter មាន2អញ្ចឹងឥឡូវហ្នឹងគឺមានសល់តែមួយបាទអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះ